មកហើយមកហើយបងប្អូនដូចការសង្ស័យមែនបានយើងឬបានគេជួយខមមិនម្នាក់មួយផងបងប្អូន3ឆ្នាំជាប់គ្នាមិនតាន់ស្គាល់ពាក្យថាចាញ់ក្នុងវិញ្ញាសាគុណខ្មែរលន់បញ្ញានឹងត្រូវជួបជាមួយក ලා ករថៃលំដាប់1រូបគឺភេទដាំភេទចន្ទディអកាដេមីដែលនឹងត្រូវប្រកួតដណ្ដើមខ្សែក្រវាត់ស្ដាច់ក្រត់នៅប្រេចឯងនាថ្ងៃទី31មិនិលខាងមុខនេះហើយបងប្អូន Pet Dam Pet Je Academy ដែលប្រិយមិត្តបានស្គាល់ថាជាកីឡាករថៃមួយរូបដែលមានប្រជាប្រិយភាពបាទនៅស្រុកថៃហើយក៏ធ្លាប់ក្រងនៅខ្សែក្រវាត់ជាច្រើនស្ថាប័នបាទនឹងត្រូវប៉ះលនបញ្ញាឲ្យបងប្អូននេះបើយោងទៅតាមបាទប្រពន្ធ PKVK បានបង្ហោះមុននេះបន្តិចហើយក៏មានបងប្អូនយើងសួរថាគូនេះវាយប្រមាណទឹកហើយ Pet Dam ឥឡូវនេះ បាទតម្រងវៃរបស់គាត់ល្អទេដូចចំនួនដែលគាត់ក្រងខ្សែក្រវាត់ WBC ទេដោយកាលដែលគាត់ក្រងខ្សែក្រវាត់ One Championship ឬអត់បាទអញ្ចឹងសម្រាប់ភេទដាំនេះពេលបច្ចុប្បន្ននេះបាទនៅស្រុកថៃគឺគាត់វៃគីឡូអាចដល់65ឯងបាទប៉ុន្តែឡើយនេះគឺគាត់ប៉ះបញ្ញាក្នុងប្រភេទទម្ងន់65បាទនិយាយអំពីគីឡូស៊ីនរបស់ភេទដាំមិនក្រោម68 69ទេបងប្អូនប៉ុន្តែគាត់ពូកែសម្រော့ទម្ងន់បាទនៅស្រុកថៃគាត់វៃត្រឹម62ឬក៏អាចថាច្រើនបំផុត63 បាទនេះគឺជាអ្វីដែលខ្ញុំបានឆែកឲ្យ៥ប្រគួតចុងក្រោយរបស់ភេទដាំឆ្នះ៣ចាញ់២បងប្អូនណាជាប្រភេទក ලා ករទាត់បាទទាត់វៃកែងបាទស៊ឿងអាវុធធ្ងន់បាទសម្រាប់ភេទដាំនេះតក្កតនឹងរឿងជង្គង់គឺគាត់មិនសូវប្រសពប៉ុន្មានទេប៉ុន្តែទាត់ຫມាត់កែងគឺល្អហើយក៏មានប្រវត្តិបាទធ្លាប់ឈ្នះបងឆៅដែរបងប្អូនបាទគឺ ጄ នីណាបាទចំនួនដែល ጄ នីណារៀងធ្លាក់តម្រង់ដែរកាលនោះហើយភេទដាំកំពុងពេញឡើងអញ្ចឹងសម្រាប់គូនេះ អើប្រកួត5ទឹកបងប្អូនទៅដើមខ្សែក្បាត់ដែលមានថាវិការរហូតដល់ទៅ20លានរៀលហើយមិនមែនមានតែ loan បញ្ញាប៉ះជាមួយពេជ្រ Đam ទេប្រិយមិត្តប្រកាសជាបានដឹងហើយគឺមានឡៅចិត្រាសប៉ះជូរជឿនហើយក្នុងនោះក៏មានគូខ្សែក្បាត់បន្តបន្តទៀតបើតាមដឹងដូចជាមានធនរិទ្ធីបាទដូចជាមានកឹមវាសនាហើយនឹងឃឹមនីម៉ាផងដែរតាបងប្អូនយើងដែលចង់អ្នកស្គាល់ពេជ្រ Đam បាទយល់យ៉ាងណាដែរសម្រាប់ការដែលប៉ះ loan បញ្ញា ហើយបញ្ញាបច្ចុប្បន្នបងប្អូនដឹងហើយឡើងជើងបាទគ្រាន់តែថាការចាញ់អាវុធបោកគាត់រីងយឺតបន្តិចបាទប៉ុន្តែធនអាចទទួលយកបានហើយបើគិតទៅបាទសម្រាប់ការប្រកួតវិញ្ញាសាគុណខ្មែរបាទគឺបញ្ញាអាចអាចចាញ់ទេ3ឆ្នាំហើយបងប្អូនហើយបើសួរថាគាត់ធ្លាប់ចាញ់ទេក្នុងរយៈពេល3ឆ្នាំហ្នឹងធ្លាប់ប៉ុន្តែមិនមែនវិញ្ញាសាគុណខ្មែរទេគឺគាត់ធ្លាប់ចាញ់ kickboxing បងប្អូនបាទអញ្ចឹងសម្រាប់ការមេរបស់ខ្ញុំបាទទូទាយរីងលេងបងប្អូនគូនេះខ្ញុំជឿជាក់លើបញ្ញា60% ពេតដាំ40%បាទយកតាមការវាយ5ទឹកបញ្ញាអាចថាស៊ូល្អជាងទីមួយទីពីរគឺបញ្ញាអាចថារៀបតាមគីឡូរៀបធំដែរបាទប្រូពេតដាំគាត់កម្រោលលោតមកវាយគីឡូ65ហ៎បាទយ៉ាងណាมันអាចមើលស្រាលបានទេបងប្អូនណាគូនេះបាទមានផ្លែដូចគ្នាមានផ្លែដូចគ្នាបងប្អូនពេតដាំក៏มันអន់ដែរបាទគ្រាន់ថាមករយៈក្រោយនេះគឺគាត់រៀបស្ទើស៊ូបន្តិចតើបងប្អូនយើងជួយខមមិនម្នាក់មួយខ្សែក្បាត់នេះបានយើងឬបានគេ